សួស្តីបងប្អូនតោះមកមើលការធ្វើសាយ៉សាច់ជ្រូកបំពងទាំងអស់គ្នាឥឡូវយើងមានខ្ទឹមបារាំងហាន់សរសៃហើយយើងមានដំឡូងជ្វានិងការ៉ុតឈូសជាសរសៃអូខេបន្ទាប់មកទៀតយើងក៏រួមបញ្ចូលជាមួយនឹងស្ពៃក្តោបពណ៌សដែលយើងហាន់សរសៃដូចជាមួយនឹងខ្ទឹមបារាំងផងដែរហើយយើងបន្ថែមនៅជីបន្សុយនិងស្លឹកខ្ទឹមដើម្បីយកក្លិនឈ្ងុយចំពោះសាច់ជ្រូកយើងប្រើសាច់ជ្រូកចិញ្ច្រាំដែលមានចុកខ្លាញ់តិចអូខេឥឡូវនេះយើងមកមើលការឆាស្នូលទាំងអស់គ្នាដំបូងយើងដាក់ខ្ទះឲ្យក្តៅបន្តិចមកយើងដាក់ខ្លាញ់ចូលនៅពេលដែលខ្លាញ់ហើយនឹងខ្ទះក្តៅហើយយើងដាក់ខ្ទឹមសចិញ្ច្រាំចូលបន្ទាប់មកទៀតយើងបន្តការឆាខ្ទឹមនឹងឲ្យឡើងឈ្ងុយហើយយើងដាក់ស្ករសបន្តិចដើម្បីឲ្យងាយស្រួលឆាជាមួយនឹងសាច់ជ្រូកអូខេអញ្ចឹងយើងកូរស្ករជាមួយនឹងខ្ទឹមឲ្យវារលាយសព្វល្អបន្ទាប់មកទៀតយើងចាក់សាច់ជ្រូកចូលចំពោះសាច់ជ្រូកនេះដែរគឺបងអូនប្រើប្រហែលជិត1គីឡូក្រាមអូខេបន្ទាប់ពីយើងចាក់ចូលហើយយើងបន្តការឆាស្នូលរបស់យើងទៀតចូលឆាសាច់ជ្រូករហូតដល់ឆ្អិនសព្វល្អអូខេបងប្អូនទស្សនាទាំងអស់គ្នាអូខេឥឡូវនេះយើងទទួលបានសាច់ជ្រូកយើងឆ្អិនហើយយើងក៏ចាក់សាច់ជ្រូកយើងទៅទុកមួយឡែកសិនដើម្បីវាស្រស់ទឹកល្អបន្ទាប់មកទៀតយើងក៏ឆាបន្លែទាំងអស់ហ្នឹងចូលគ្នាមកឲ្យទន់បន្ទាប់ពីទន់ហើយយើងក៏ដាក់សាច់ជ្រូកដែលយើងឆាមិញហ្នឹងចូលជាមួយនឹងបន្លែចូលមកកូរត្រឡប់បងប្អូនដាក់គ្រឿងតាមចំណង់ចំណូលចិត្តរបស់បងប្អូនមកអូខេឥឡូវនេះក៏យើងដាក់ជីឲ្យដើម្បីបន្ថែមនៅក្លិនឈ្ងុយណាបងប្អូនជាចុងក្រោយក៏យើងទទួលបាននៅស្នូលសាយ៉មួយមុខដ៏ឈ្ងុយឆ្ងាញ់អូខេបន្ទាប់ពីយើងបានស្នូលហើយយើងមកមើលការវេចខ្ចប់ទាំងអស់គ្នាសម្រាប់ខាងប្អូនការវេចខ្ចប់គឺយើងមានម្សៅពងមាន់ហើយនឹងទឹកលាយចូលគ្នាដើម្បីបៀកទៅលើសំបកសាយ៉ឲ្យវាមានការស្អិតល្អសម្រាប់សាយ៉នេះដែរគឺបងអូនមួលលក្ខណៈរាងទូចបន្តិចដើម្បីស្រួលក្នុងការរៀបចំដាក់ចានបើបងប្អូនចង់បានទូចជាងហ្នឹងឬក៏ធំជាងហ្នឹងបងប្អូនអាចដាក់ស្នូលទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនឥឡូវនេះគឺយើងបានទទួលនៅសាយ៉ដ៏ឈ្ងុយឆ្ងាញ់សម្រាប់បងប្អូនញ៉ាំអរគុណច្រើនបាយបាយ